ការកែតម្រង់នៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទូទយៈភូមិរយៈពេល Cá phải lóng bạn đúc. Tiếng sản nạ vì say. Để khổng cá phước cầm nay tùm rung. Này cá phải lóng đi. Cứ chú mê riêng mùi đai là ổ. Đại dương ai vô tư đám bây chí bật tiếp. Đám bây chí cụm ru. Này cá có sang bạc rời than sọc cùng. Đám bây ai lưu. Nhưng bạc rời than này cá phải lóng bắt bị sao để chụp đi. Chẳng vậy. ការប្រឡងដែលខ្ញុំបានថាភាពជោគជ័យនៅនិរន្តរភាពគឺធ្វើឲ្យមានការផ្លាស់ប្ដូរទៅក្នុងវប្បធម៌ទៅប្រត់គំនិតផ្នែកគំនិតជ្រុងណាខ្លះការប្រឡងនេះគឺផ្អែកទៅលើមូលដ្ឋាននៃគុណធម៌បតីការប្រកួតប្រជែងដោយស្មារតីភាពត្រឹមត្រូវយុត្តិធម៌បរិយាបន្ននិច្ចេះ គឺជាប់អ្នកដែលមកចត់ធ្វើការងារបានពិន្ទុកាន់តែល្អពិន្ទុកាន់តែខ្ពស់ដោយនីតិអេថ្ងៃនេះជាងដែរនេះគឺជាគោលការណ៍នឹងបទពិសោធន៍នៃបរិស្ថាននៃការប្រឡងបែបនេះជាបរិស្ថានដែលអាចធ្វើលើកទឹកចិត្តឲ្យក្មួយៗនិងបងប្អូនរបស់យើងទាំងឪពុកម្ដាយទាំងសមាគម ទាំងប្រជាពលរដ្ឋទូទាំងប្រទេសគ្រប់គ្រងទៅដល់បរិស្ថានទីហើយនេះធំណាស់អញ្ចឹងបើយើងយកបទពិសោធន៍នៃការប្រឡងបាក់ឌុបទីហើយយើងធ្វើនៅក្នុងកិច្ចការគេនៅក្នុងស្ថាប័ននៅក្នុងវិស័យឯកជននៅក្នុងអីក៏ដោយបាទអញ្ចឹងបានកន្លងទៅមានការតឡើងការរៀបចំអីគេមានបូតគេមានគណៈកម្មការគេមានអីផ្សេងៗបាក់កើតវាជំរុញវា លើកទឹកចិត្តដល់អ្នកធ្វើលទ្ធផលខ្ពស់ហើយវប្បធម៌និងមូលដ្ឋានបែបនេះហើយជាមូលដ្ឋានដែលយើងអាចថាការប្រឡងថ្ងៃនេះក៏ជាកញ្ចក់មួយនិងជាបទីមួយបទពិសោធន៍មួយដែលយើងឃើញថាដើរនៅក្នុងការប្រឡងប៉ុន្តែការប្រឡងក៏វាមិនខុសពីទិដ្ឋភាពសង្គមការងារ